ជំរាបសួរពុកម៉ែបងប្អូនមកទៀតហើយថ្ងៃនេះគឺពិសេសខ្លាំងណាស់របស់ដដែលប៉ុន្តែយើងកែច្នៃឲ្យវាមានភាពផ្សេងគ្នារបស់តែ 4000 រៀលទេយើងអាចធ្វើបានមុខម្ហូបមួយមុខនេះហើយឆ្អែតមួយពេលយ៉ាងស្រួលអញ្ចឹងមកតាមដាននៅការធ្វើទាំងអស់គ្នាតើយើងត្រូវធ្វើដូចម្តេចខ្លះពុកម៉ែបងប្អូនអញ្ចឹងតាមដានមកយើងមានមី2កញ្ចប់2ដុំហើយម្ទេសមានត្រីខមួយកំប៉ុងជាពិសេសនោះគឺស្ពៃបន្លែតែមានមីគឺត្រូវផ្សំជាមួយបន្លែផ្សេងៗដើម្បីសុខភាពរបស់យើងណាពុកម៉ែបងប្អូនបើយើងញ៉ាំមីសុទ្ធពេកគឺវាពិបាកដែរវាអាចប៉ះពាល់ខ្លះដែរណាអញ្ចឹងយើងញ៉ាំជាមួយបន្លែវាអត់ងាយទេគឺវាបានជួយគ្នាទៅវិញទៅមកអញ្ចឹងកុំញ៉ាំមីសុទ្ធលើកលែងម្ដងម្កាលទេពុកម៉ែបងប្អូនកុំញឹកញាប់ពេកកុំរាល់ថ្ងៃពេកវាអាចធ្វើឲ្យក្រពះពោះវៀនយើងវាស្ដើងណាពុកម៉ែបងប្អូនហើយវាអាចនឹងកើតក្រពះកើតជំងឺអីចឹងណាអញ្ចឹងយើងត្រូវលាយបន្លែមកយើងតាមដាននេះការហាន់បន្លែរបស់យើងនឹងអឺស្ពៃចង្កឹះហ្នឹងគឺយើងគួរតែដាក់ផ្សេងគ្នារវាងដើមនិងស្លឹកណាពុកម៉ែបងប្អូនប៉ុន្តែនេះខ្ញុំឆាលាយបដ ாய் លឿនណាពុកម៉ែបងប្អូនបើតាមពិតយើងត្រូវឆាដាក់ដើមមុនហើយយើងហាន់វាកង់ចឹងមកខ្លីៗចឹងមកឲ្យមានរបៀបរៀបរយបើយើងដាក់ទាំងវែងពេកក៏អត់កើតដែរបន្ទាប់មកយើងដំខ្ទឹមយើងហើយច្រាំវារៀងម៉ត់តិចមកដើម្បីយកទៅរំពងវាឲ្យវាមានក្លិនឈ្ងុយចឹងណាពុកម៉ែបងប្អូនបន្ទាប់មកយើងដាក់ខ្ទះលើចង្ក្រានឲ្យក្តៅយើងក៏ចាក់ខ្លាញ់ទៅបន្ទាប់មកយើងយកខ្ទឹមដែលយើងបានដំមិញហ្នឹងយើងយកទៅកូរវាឲ្យឈ្ងុយឲ្យក្រហមអញ្ចឹងណាពុកម៉ែបងប្អូននេះឥឡូវក្រហមហើយយើងចាក់ទឹកខរបស់យើងចូលផ្លុកកូរជាមួយខ្ទឹមដើម្បីឲ្យវាឈ្ងុយឆ្ងាញ់ហើយបន្ទាប់មកក៏យើងដាក់ប៊ីចេងមុនក៏បានដាក់ស្ករមកទៅតាមចំនួនមួយចុងស្លាបព្រារបស់យើងមកណាពុកម៉ែបងប្អូនដាក់អញ្ចឹងមកហើយក៏យើងដាក់ប្រេងខ្យងទៀតនេះគឺរបស់ងាយពុកម៉ែបងប្អូនធ្វើបើសិនតែពុកម៉ែបងប្អូនរវល់ក្នុងកិច្ចការងារណាមួយចាំបាច់ប្រញាប់ដូចជាទៅប្រជុំឬក៏កិច្ចការងារណាដែលយើងអាចធ្វើប្រញាប់ប្រញាល់ដូចជាមានបញ្ហាអីផ្សេងអញ្ចឹងយើងចង់ធ្វើមុខម្ហូបដែលលឿនគឺមុខម្ហូបនេះហើយពុកម៉ែបងប្អូនវាងាយរកយើងអត់បាច់ចាំនេសាទបាច់ចាំទៅរកឯណាឆ្ងាយទេយើងទៅតែកន្លែងទិញតែប្រមាណមុខហ្នឹងយកមកឆាលាយអញ្ចឹងមកណាពុកម៉ែបងប្អូននេះឥឡូវយើងដាក់ស្ពៃឯងគួរតែយើងដាក់ដើមមុនណាប៉ុន្តែនេះខ្ញុំដាក់ទាំងអស់ព្រោះប្រញាប់ហៅមុខម្ហូបដែលប្រញាប់បន្ទាប់មកយើងស្រុះយើងដាំទឹកហើយយើងស្រុះមីយើងមួយផ្លេតបានតែកុំស្រុះឲ្យរលួយយើងស្រុះឲ្យវារៀងនៅដុំទៅយើងយកទៅឆាទៅវាអត់អាលួយឬក៏អត់ម៉ត់ខៃអីទេវាអត់បែករីកអីទេយើងដាក់ដុំអញ្ចឹងពុកម៉ែបងប្អូនហើយយើងកូរវាមកនេះវាបានសរសៃវិញអញ្ចឹងហើយបន្ទាប់មកយើងដាក់ម្ទេសដែលយើងហាន់ជាចំណិតហ្នឹងដើម្បីឲ្យវាមានរសជាតិហឹរព្រោះខ្ញុំចូលចិត្តហឹរដែរណាពុកម៉ែបងប្អូនហឹរហ្នឹងប៉ុន្តែយើងនិយាយភាសាហឹរបន្ទាប់មកឆ្អិនហើយយើងក៏បានដួសដាក់ថាសរបស់យើងដែលមានទ្រនាប់ស្លឹកចេកដើម្បីឲ្យវាមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់នៅជាមួយនឹងស្លឹកចេករបស់យើងជួនកាលយើងអាចដាក់ស្លឹកញូក៏បានដែរពុកម៉ែបងប្អូនឥឡូវហើយជាសម្រាប់ហើយតែកុំភ្លេចជួយ like share follow page របស់ខ្ញុំអ្នកមួយផងណាពុកម៉ែបងប្អូនជាពិសេសនោះគឺពុកម៉ែបងប្អូនបានទទួលនៅមុខម្ហូបពិសេសហើយនឹងរៀនធ្វើតាមសូមអរគុណទុកជាមុនណាពុកម៉ែបងប្អូនសូមជម្រាបលា